សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍ការមករៀនភាសាចិនជាមួយនឹង Kevin កាលពីមេរៀនមុនយើងបានរៀនរាប់លេខពីលេខ11ដល់លេខ15នៅក្នុងថ្ងៃនេះយើងនឹងរៀនរាប់លេខ16ដល់លេខ20ខ្ញុំសូមធ្វើការអានសូមស្ដាប់ដោយយកចិត្តទុកដាក់16សូមអានតាមខ្ញុំ16លេខ17 17សូមអានតាមខ្ញុំ17លេខ18 18សូមអានតាមខ្ញុំ18លេខ19 19សូមអានតាមខ្ញុំ19លេខ20 20សូមអានតាមខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាធ្វើការបញ្ចេញសំឡេងបានត្រឹមត្រូវខ្ញុំមិនមែនជាគ្រូបង្រៀនភាសាចិននោះទេខ្ញុំគ្រាន់តែចង់ចែករំលែកនៅអ្វីដែលខ្ញុំចេះតែប៉ុណ្ណោះប្រសិនបើអ្នកទាំងអស់គ្នាមានបញ្ហាតាក់ទងជាមួយនឹងការរៀនភាសាចិនសូមធ្វើការ comment នៅខាងក្រោមវីដេអូមួយនេះហើយខ្ញុំនឹងព្យាយាមឆ្លើយតបទៅអ្នកវិញនៅរៀងរាល់ចុងសប្តាហ៍សំណាងល្អជួបគ្នានៅវីដេអូក្រោយ